់ភូមិបើកិនក្លៀងដល់សង្កាត់ជ័យជវៈខណ្ឌជ័យជវៈរាជធានីភ្នំពេញបាទធ្វើការផ្សាយផ្ទាល់ពីករណីគ្រោះថ្នាក់ចរាចរណ៍រវាងបាទរថយន្តក្រុងមួយគ្រឿងបានបើកបុកបាទរថយន្តព្រុសបាទពីក្រោយបាទបណ្ដាលឲ្យខូចខាតបាទផ្នែកខាងក្រោយបាទផ្នែកកង់ខាងក្រោយប្រិមិត្តណានឹងបង្កឲ្យមានការរងរបួសរបស់ស្ត្រីម្នាក់ផងដែរព្រមទាំងធ្វើឲ្យបាត់បង់បាទអាយុជីវិតបាទនោះម្នាក់បាទប្រិមិត្តសូមមកតាមដានជាមួយនឹងខ្ញុំបាទទាំងអស់គ្នាខ្ញុំបាទនឹងលំអិតព័ត៌មានជូនបាទនៅហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះបាទប្រិមិត្តបាទករណីគ្រោះថ្នាក់ចរាចរណ៍នេះគឺស្ថិតនៅភូមិបាទគៀនឃ្លាំងបាទសង្កាត់ជួយច្បាបាទខណ្ឌជួយច្បារាជធានីភ្នំពេញពេលមិនណាបាទអញ្ចឹងសូមតាមដានជាមួយនឹងខ្ញុំបាទទៅតើទៅបាទករណីនេះបាទគឺបង្កឡើងបាទដោយរថយន្តក្រុងបាទបង្កឡើងដោយរថយន្តក្រុងបាទមួយគ្រឿងបានបុកបាទពីក្រោយបុករះពីក្រោយបាទបណ្ដាលឲ្យមានមនុស្សបាទស្លាប់ម្នាក់នឹងរងរបួសបាទប្រហែលអ្នកទៀតណាប្រិមមណាបាទបាទប្រិមិត្តអាចស្រ័យបាទចាំទេខ្ញុំបាទនឹងឆ្លងឆ្លងទៅលំអិតព័ត៌មាននេះជូនបន្ថែមទៀតប្រិមិត្តបាទនេះគឺជាកន្លែងករណីគ្រោះថ្នាក់ចរាចរណ៍បាទបាទរថយន្តដែលទទួលរងការខូចខាតផ្នែកខាងក្រោយគឺរថយន្តព្រុសបាទពាក់ផ្លាលេខបាទភ្នំពេញ 2BBV បាទ7465គឺរងការខូចខាតបាទផ្នែកខាងក្រោយបាទបែកគូតនិងបែកកង់ខាងក្រោយប្រិមិត្តណាបាទបែកខាងក្រោយរីឯបាទរថយន្តក្រុងដែលបង្កនោះគឺបានគោះបាទទៅឈប់នៅក្រោមស្ទប់មករង្វង់មូលនាមឆាផ្ទាល់តាមរងប្រិមិត្តណាបាទរថយន្តនេះគឺរថយន្តព្រុសនេះគឺរងការខូចខាតផ្នែកខាងក្រោយបាទដោយការបុករះពីខាងក្រោយរបស់រថយន្តក្រុងប្រិមិត្តបាទបាទកាលនេះបាទធ្វើឲ្យភ្ញាក់ផ្អើលដល់បងប្អូនប្រជាពលរដ្ឋយើងមកចំរោមមើលបាទហេតុការណ៍នេះហើយគឺមានស្លាប់បាត់បង់ជីវិតបាទមនុស្សម្នាក់ផងដែរប្រិមិត្តណាបាទឥឡូវនេះយើងទៅមើលបាទរថយន្តបង្កហេតុបាទយើងទៅមើលរថយន្តបង្កហេតុប្រិមិត្តណាបាទបាទរថយន្តក្រុងបាទយើងមិនដឹងថាជារថយន្តនៅខាងណាទេប្រិមិត្តណាបាទសូមទៅមើលជាមួយខ្ញុំបាទបងប្អូនប្រិមិត្តបាទបាទរថយន្តក្រុងបង្កនេះបាទគឺពណ៌សលើគីវក្រោមបាទពាក់ផ្លាកលេខ 31A1552 ប្រិមិត្តបាទនេះគឺជារថយន្តដែលបានបុករះពីក្រោយធ្វើឲ្យមានការបាត់បង់អាយុជីវិតក៏ដូចជាខូចខាតនៅរថយន្តផ្សេងផ្សេងនិងមានអ្នករងគ្រោះបាទផ្សេងផ្សេងទៀតផងដែរបាទបាទប្រិមិត្តនេះគឺបងប្រុសដែលជាគ្រូនៅក្នុងឡានក្រុងនេះបាទនេះគឺគ្រូបាទចេញមកបងចុះតកងគាត់ទៅណាបាទអូបាទតកងប្រិមិត្តតកងយកទៅផុសហើយហើយបងប្រុសខាងលើនេះគាត់គាត់តែជាគ្រូទេប្រិមិត្តណាបាទបាទគាត់គាត់ជាគ្រូទេបាទការស្បីប្រហែសតាមមួយផ្លែបាទបណ្ដាលឲ្យមានមនុស្សបាត់បង់ជីវិតបាទក៏ដូចជារងមានការខូចខាតរថយន្តនិងម៉ូតូបាទជាច្រើននឹងមានអ្នករងរបួសផងដែរប្រិមិត្តណាបាទនេះគឺជារថយន្តក្រុងបាទរបស់ក្រុមហ៊ុនមេងលីប្រិមិត្តបាទរបស់ក្រុមហ៊ុនមេងលីដឹកអ្នកដំណើរបាទគឺមកពីឆ្ងាយដែរប៉ោយប៉ែតនោះប្រិមិត្តទេបាទហើយនេះគឺជាផ្លាកលេខរបស់រថយន្តក្រុងដែលបង្កហេតុបាទពាក់ផ្លាកលេខបាទសៀមរាប 31A3A អធិស្ស្រ័យបាទ 3A1552 បាទនេះគឺជារថយន្តក្រុងដែលបង្កហេតុបាទដែលមកបុករះពីក្រោយខណៈដែលបាទរថយន្តក៏ដូចជាម៉ូតូផ្សេងទៀតកំពុងតែចតនៅរងចាំភ្លើងស្តុបដើម្បីឲ្យចេញដំណើរទៅមុខប្រិមិត្តណាបានបុករះពីក្រោយបណ្ដាលឲ្យមានមនុស្សស្លាប់ម្នាក់ផងដែរព្រមទាំងមានអ្នករងរបួសបាទជាច្រើនអ្នកទៀតនឹងមាន
ការខូចខាតបាទនៅម៉ូតូជាច្រើនទៀតផងដែរប្រិមិត្តបាទទីតាំងកើតហេតុនេះបាទគឺស្ថិតនៅរុំស្ទប់រង្វង់មូលនេះមេឆាដែលស្ថិតនៅក្នុងភូមិគៀនឃ្លៀងបាទសង្កាត់បាទជ្រោយច ਵਾ ខណ្ឌជ្រោយច ਵਾ រាជធានីភ្នំពេញកាលនេះកើតហេតុឡើងនៅថ្ងៃបាទទី22ខែមិថុនាឆ្នាំ2024ផ្ទាល់តាមរំប្រិមិត្តណាបាទយើងឃើញថាមានការស្លាប់បាត់បង់អាយុជីវិតបាទមនុស្សម្នាក់ផងដែរពេលហ្នឹងណាបាទបាទតាមការបញ្ជាក់បាទពីបងប្រុសដែលជាព្រូហ្នឹងបាទគឺថាតកងគាត់បើករៀងសហអ៊ុក្រានមកគាត់ដែរពេលហ្នឹងបាទបើកសហរៀងក្រានបើគាត់ដែរអរព្រះមិត្តមេត្តាឲ្យចូលរួមជួយសារបាទចូលរួមជួយសារទៅអស់គ្នាដើម្បីចែករំលែកព័ត៌មាននេះបាទទៅដល់បងប្អូនជាប្រជាពលរដ្ឋយើងដទៃទៀតសូមមានការប្រុងប្រយ័ត្នចំពោះការបើកបរបាទការបញ្ជានៅរថយន្តរបស់ខ្លួនជាពិសេសនៅកន្លែងស្តុបតាមរងព្រះមិត្តណាជាពិសេសនៅកន្លែងស្តុបដែលជាទីតាំងមួយដែលបងប្អូនជាប្រជាពលរដ្ឋយើងបាទឈប់រងចាំក៏ដូចជាបាទរងចាំតែភ្លើងខៀវបាទហើយចឹងទេករណីនេះគឺជាករណីមួយដែលអ្នកបើកបរខ្វះការប្រុងប្រយ័ត្នមែនទែនបាទបើកបរខ្វះការប្រុងប្រយ័ត្នមែនទែនបាទដោយសារតែដល់ stop ហើយតែគាត់មានការប្រុងប្រយ័ត្នដែលរថយន្តរបស់គាត់នឹងគឺបានបាទជ្រុលលឿនទៅមុខនឹងគឺបានបុករះបាទទៅមុខបណ្ដាលឲ្យមានមនុស្សរងរបួសក៏ដូចជាស្លាប់បាត់បង់ជីវិតផងដែរពេលមិនណាបាទប្រិមិត្តនេះគឺជាគូសង្សាររបស់បងប្អូនប្រុសដែលបងប្អូនស្រីបានស្លាប់បាត់បង់ជីវិតដោយសារអាការបុកព្រះពីក្រោយរបស់បារយុនក្រុងនេះប្រិមិត្តណាបាទឥឡូវនេះគាត់បានស្លាប់ហើយបាទឥឡូវរងចាំតសែងញាតមកទទួលសាកសពយកទៅធ្វើបុណ្យតាមប្រពៃណីផងដែរប្រិមិត្តបាទប្រិមិត្តឃើញហើយនេះគឺជាទីតាំងបាទគំនុះចរាចរសម្រាប់អ្នកដំណើរថ្មើរជើងហើយទីតាំងនេះផងដែរបាទគឺកន្លែងដែលម៉ូតូបាទបងអូនប្រុសបងអូនស្រីដែលជាគូសង្សារនឹងគ្នានឹងគឺបានឈប់រងចាំស្តុបបាទរងចាំស្តុបបាទភ្លើងខៀវបាទនឹងអាចចេញទៅមុខបាទស្រាប់តែរថយន្តក្រុងនោះបាទគាត់បើកបរដោយខ្វះការប្រុងប្រយ័ត្នបានបណ្ដាលឲ្យជ្រោយចង្កូតទៅមុខបានបុករះចំពីក្រោយបាទធ្វើឲ្យរថយន្តព្រុសមួយគ្រឿងបាទរងការខូចខាតបែកកង់បាទផ្នែកខាងក្រោយខាងស្ដាំនៃរថយន្តព្រុសបាទហើយក៏បន្តទៅបុករះម៉ូតូបាទរបស់បងអូនប្រុសស្រីដែលជាគូសង្សារនឹងគ្នានោះបានបណ្ដាលឲ្យបងអូនស្រីនោះបាទគឺរងនៅការកិនបាទស្លាប់នៅនឹងកន្លែងកើតហេតុផ្ទាល់តែម្ដងមិនត្រឹមតែប៉ុណ្ណោះបាទក៏មានអ្នករងរបួសស្រាលនៅធ្ងន់ប្រមាណអ្នកថែវិញ្ញាណប្រិមិត្តណាបាទបាទទីតាំងនេះបាទគឺស្ថិតនៅស្ទប់រង្វង់មូលនាងមច្ឆាដែលស្ថិតនៅក្នុងភូមិគៀនឃ្លៀងសង្កាត់ព្រែកសង្កាត់ជ្រោយច ਵਾ ខណ្ឌជ្រោយច ਵਾ រាជធានីភ្នំពេញផ្ទាល់តែម្ដងប្រិមិត្តណាបាទនេះគឺជាករណីមួយដែលប្រិមិត្តគួរតែមានការប្រុងប្រយ័ត្នសម្រាប់ការបញ្ជានៅរានយន្តរបស់ខ្លួនបាទសូមមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់នៅក្នុងការបើកបរជាពិសេសនៅកន្លែងដែលមានភ្លើងស្ទប់បាទដែលមានភ្លើងស្ទប់នឹងតែម្ដងប្រិមិត្តណាដោយករណីនេះជាដើមបាទគឺបានបង្កឲ្យមានអ្នករងរបួសនិងស្លាប់ព្រមទាំងរងការខូចខាតនៅរថយន្តនិងម៉ូតូជាច្រើនគ្រឿងទៀតប្រិមិត្តបាទឥឡូវនេះបាទតកងរថយន្តបាទត្រូវបានសមត្ថកិច្ចបាទបាននាំខ្លួនធ្វើការអសាកសួរបាទនៅឯបាទអស់ជ្រោយចង្វាទៅហើយប្រិមិត្តណាបាទបាទយើងឃើញថានៅសល់តែព្រួលទេបាទហើយរថយន្តនេះបងប្អូនដែរបាទប្រិមិត្តបាទតាមការបញ្ជាក់ពីបងប្រុសដែរជាអ្នកព្រួលរបស់រថយន្តក្រុងហ្នឹងគឺគាត់បានធ្វើដំណើរមកពីខាងប៉ោយប៉ែតនោះប្រិមិត្តណាមកពីខាងប៉ោយប៉ែតនោះប្រិមិត្តបាទមកខាងប៉ោយប៉ែតបាទមកដល់ចំណុចកាត់ហេតុនេះគឺគាត់ថាមិនដឹងជាគាត់ងោកឬក៏យ៉ាងណាទេបានគាត់រុលបាទលបឿនមកមុខហ្នឹងគឺថាបានបុករះបាទរថយន្តព្រុសពីក្រោយព្រមទាំងម៉ូតូអ្នកដែលឈប់រងចាំចំណតភ្លើងស្ទប់នេះបាទធ្វើឲ្យមានអ្នកស្លាប់នឹងរងរបួសជាច្រើនអ្នកផងដែរប្រិមិត្តបាទបាទនេះគឺជាទីតាំងបាទប្រិមិត្តណានេះគឺជាកំនុះថ្មើរជើងបាទដែលស្ថិតនៅរង្វង់មូលមច្ឆាផ្ទាល់តែម្ដងប្រិមិត្តបាទអរសូមមេត្តាចូលរួមសារទាំងអស់គ្នាដើម្បីចែករំលែកព័ត៌មាននេះបាទទៅដល់ប្រិមិត្តនេះគឺជាបងប្រុសបាទដែលចាំទៅ
លេខឈាមអ្វីតែដាក់ឡើងត្រង់នៅអពិមិត្តយើងបាទអាការនេះបានធ្វើឲ្យមានការភ្ញាក់ផ្អើលដល់បងប្អូនប្រជាពលរដ្ឋយើងមកចោមរោមមើលបាទនៅទីតាំងការថែនេះតតែម្ដងបាទបណ្ដោយផ្លូវជាតិ 6A យើងនេះប្រិមត្តណាបាទសូមមេត្តាចូលរួមជួយសារទាំងអស់គ្នាដើម្បីចែកចំណាយព័ត៌មាននេះបាទឲ្យបានទូលំទូលាយដើម្បីឲ្យបងប្អូនយើងអ្នកបើកបរបាទមានការប្រុងប្រយ័ត្នទាំងអស់គ្នាបាទជាវាកុំឲ្យមានហេតុការណ៍កើតឡើងដូចនៅថ្ងៃនេះប្រិមត្តណាបាទនៅព្រះទេអាវាជន់ប្រាំងវាមកជន់ប្រាំងពេលហ្នឹងភ្លើងគៀវចុះគេស្តុបហ្នឹងស្តុបពេលដែលរលត្បូងហ្នឹងអាភ្លើងក្រហមភ្លើងធៀវចុះគ្នាចុះឆាក់ស្តុបឆុះស្តុបបុកក្រោយណាអូព្រីមិតបើតាមការបញ្ជាក់ពីបងប្រុសដែលជាបាទគ្រូឡាននេះគឺឡាននេះបានធ្វើដំណើរមកពីខាងប៉ោយប៉ែតព្រីមិតមកពីប៉ោយប៉ែតបាទមកពីឆ្ងាយដែរបាទហើយជាគាត់ងោកឬក៏យ៉ាងណាយើងមិនដឹងទេឥឡូវនេះតកងរថយន្តនេះតកងរថយន្តនេះបាទត្រូវបានខាងសមត្ថកិច្ចបាទនាំខ្លួនទៅបាទបោះឲ្យជួយច្បាដើម្បីធ្វើការស៊ូនាំឲ្យព្រីមិតបាទយមិតបាទឥឡូវនេះបងប្រុសដែលជាគូនឹងសាសង្សារនឹងគ្នាហ្នឹងឥឡូវនេះបាទបងប្អូនស្រីគឺបានស្លាប់ឆ្លងស្លាប់បាត់បង់ជីវិតទៅហើយពីមិនហើយឥឡូវនេះគាត់កំពុងតាំងអង្គុយបាទរងចាំបាទសាច់ញាតិបានមកទទួលសាកសពយកទៅធ្វើបុណ្យទៅតាមប្រពៃណីផងដែរហើយពីអង្គភាពសាបរមាននិករាជចតុមុខបាទសូមចូលរួមបាទរំលែកទុកបាទជាមួយនឹងបងប្រុសបាទក្រុមគ្រួសារផងដែរពីមិនណាសូមបញ្ជាក់ម្ដងទៀតផងដែរបាទទីតាំងកាត់ហេតុគឺស្ថិតនៅក្នុងភូមិគិនឃ្លៀងបាទសង្កាត់ជួយច ਵਾ ខណ្ឌជួយច ਵਾ រាជធានីភ្នំពេញពេញមិត្តបាទនៅក្នុងករណីនេះផងដែរបាទគឺបាទរជនបានមកព្រះពីក្រោយបាទធ្វើឲ្យអាប៉ុនស្រីម្នាក់ហ្នឹងគឺប្របាទរជនបាទកិនស្លាប់នៅនឹងកន្លែងកាត់ហេតុនឹងមានអ្នករងរបួសជាច្រើនអ្នកទៀតប្រិមិត្តណានឹងមានអ្នករងរបួសជាច្រើនអ្នកទៀតបានថានៅមានស្រាលនឹងខ្លួនប្រិមិត្តនឹងមានអ្នករងការខូចខាតរថយន្តក៏ដូចជាម៉ូតូផងដែរប្រិមិត្តណាបាទបាទយើងឃើញថាខាងបងបងសមត្ថកិច្ចចរាចរណ៍ក៏ដូចជាសមត្ថកិច្ចបាទប៉ុស្តិ៍ជួយច ਵਾ កំពុងតែធ្វើការបាទសាកសួរទៅលើជនរងគ្រោះក៏ដូចជាអ្នករងរបួសធ្ងន់ស្រាលផ្សេងផ្សេងទៀតដើម្បីធ្វើកំណត់ហេតុទៅតាមជំនាញបាទពេញមិនណាហេតុការណ៍នេះធ្វើឲ្យបងប្អូនជាប្រវត្តិយើងនឹងការភ្ញាក់ផ្អើលមែនទែនបាទក៏ដូចជាចូលរួមសោកស្ដាយចំពោះក្រុមគ្រួសារនិស្សិតផងដែរពេញមិនណាបាទសម្រាប់ហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ផងដែរពេញមិនបានបាទអរគុណប្រិមិត្តទូរទស្សនជនដែលតាមដានរកាផ្សាយរបស់អង្គភាពផ្សាយព័ត៌មាននិករាជចតុមុខគណៈពីនេះដែរបាទខ្ញុំបាទសុនសឿនបាទសូមបញ្ចប់ការឡាយតែត្រឹមនេះរាល់ពាក្យសម្ដីខុសឆ្គងត្រង់ណាមិនក៏បីក៏សំខាន់តែបៃតុសបាទដល់រូបខ្ញុំបាទបាទសុនសឿនដែលជាអ្នកយកព័ត៌មានរបស់អង្គភាពផ្សាយព័ត៌មាននិករាជចតុមុខគណៈពីនេះខ្ញុំបាទក៏សូមអរគុណសូមគោរពលាបាទសូមអរគុណ